mau penuh yang lain combang orang yang kita ruang jam biasana dan jika tay apa satu semakin macam semua mata menghormat chẳng nói không biết là quên đó sao đi đó là trực tiếp chẳng như đó giữa sách chạy ốc và cái đứa nhỏ câu một với cái đứa nhỏ câu một của cô nên sách chạy ốc ung dung tí rồi đó combang orang yang jika tay semakin thăng lắm baបាទសូមអបអរសាទរឲ្យក្រុមអំនូខ្សែទឹកខាងឆ្វេងជួបជាមួយនឹងក្រុមទូកោកសិនអំនូខ្សែទឹកខាងស្ដាំគឺថាគុកអំពងតែដំណើរការបានជាងពាក់កណ្ដាលប្រត់ហើយសូមបងប្អូនដែលមាននិយាយថាយើងជួយចាស់ដៃស្វាគមន៍ខ្លាំងឡើងបាទkéo tóc hai chỉ tay chữ ai rồi cũ đường lên bên trái và cục tóc đường lên bên phải nhà xây cũ với cọc tân nha không răng lên bátបាទខេត្តដូចនេះហើយគឺថាក្រុមគណៈចាត់តាំងខ្ញុំបាទរងចាំទស្សនាមើលខ្សែភ័ព្វយន្តជ្រុងយោ hôn vô với đầm ra nha mọi người ជួបជាមួយនឹងក្រុមទូកោដំរាអំនូខ្សែទឹកខាងស្ដាំកំពុងតែដំណើរការបានពាក់កណ្ដាលប្រត់ហើយហើយដូច្នេះហើយសូមមាននិយាយថាអំពួយដែលជាភ្ញៀវកាត់ទៅយកគឺថាជួយបញ្ចេញនៅស្នូលផ្ទះដៃទាំងសងខាងព្រែកដើម្បីផ្ដល់នូវកម្លាំងកាយកម្លាំងចិត្តឲ្យកីឡាករទាំងពីរឲ្យមានកម្លាំងខ្លាំងក្លាអំណាចមួនតែនទាដើម្បីឈានចូលរង្វង់16ទូកហើយដូច្នេះហើយគឺថាសូមស្វាគមន៍បាទvâng đây là xin chúc mừng đội Thôn Nhôn đã giành chiến thắng và bước vào vòng 16 đội xin chúc mừng បាទសូមអបអរសាទរឲ្យក្រុមទូកោជ្រុងយោបានទទួលជ័យជំនះឈានចូលក្រុម16ក្រុមហើយដូច្នេះកុំស្ទឹងគឺថាប្រធានក្រុមរបស់យើងទីកំបាទគឺថាពិនិត្យមើលដោយច្បាស់គឺថាអំពីម៉ាស៊ីនកាមេរ៉ាបញ្ចាំងជីបសារឡើងវិញឃើញគឺថាទទួលលទ្ធផលគឺធ្លាក់ទៅទូកកំពុងបោះប្រាចាស់បាទគូប្រកួតលើកទី84គឺរវាងក្រុមទូកោពោធិរាំងសីដោយសារគូប្រកួតមិនបានអញ្ជើញមកខេត្តដូច្នេះហើយគឺថាពោធិរាំងសីអំមកតែមួយអង្គឯងសូមស្វាគមន៍ឲ្យក្រុមទូកោពោធិរាំងសីបានទទួលលទ្ធផលជ័យជំនះបាទឲ្យក្រុមគណៈចាត់តាំងខ្ញុំបាទផងតែមានការបកាយប៉ុណ្ណឹងគឺថាក្រុមគណៈចាត់តាំងនឹងគឺថាដល់កាសៀលទៀតហើយ trận 8 tên anh diễn ra giữa hai đội chùa khu Vị Thanh đường đua bên trái và cái đúc nước 2 đường đua bên phải chùa khu Vị Thanh với cái đuốc 2 nha mọi người រវាងក្រុមទូកោkhu Vị Thanhអំនៅខ្សែទឹកខាងឆ្វេងជួបជាមួយនឹងក្រុមទូកោកែដកធំទី2អំនៅខ្សែទឹកខាងស្ដាំសូមបងប្អូនយើងជួយចែកដៃអបអរសាទរស្វាគមន៍ផងបាទបាទសូមអបអរសាទរឲ្យក្រុមទូកោខូយីថាន់បានទទួលជ័យជំនះបានសូមអបអរសាទរឲ្យក្រុមទូកោកែដកធំទី1បានទទួលជ័យជំនះឈានចូលរង្វង់16ក្រុមបាទ trận 7 diễn ra giữa hai đội Xà Xiêm mới 1 và cái đúc lớn 3 Xà Xiêm mới 1 đường đua bên trái và cái đúc lớn 3 đường đua bên phải បាទគូប្រកួតលើកទី87
ยังกรมตุกัวสายเสียมทำไมตีมวยอำนูสายตึกขาดช่วยจุกเจียวมวยนึงกรมตุกัวไก่ดวงคมตีใบอำนูสายตึกขังสามชมบองโอนยังแต่ใดออกสาตัวพ่อบาท Vâng, xin chúc mừng đội nha xà xứ mới đã giành tấm vé đi vào vòng 16 đội, xin chúc mừng. บาทลัตพอลคือกรมตุกัวสายเสียมทำไมบาทคือประกวดในปี88เรายังกรมตุกัวไก่ดวงโตปีปีเอาซาไก่กูประกวดมันบานช่วยดำนาอันเจยเมาแค่แต่ชนะให้คือทากรมตุกัวไก่ดวงโตปีปีอำเมาแต่มวยอำไอส้มออกซาโตออยกรมตุกัวไก่ดวงโตปีปีบานบ้องจำเฮียนเช่นดำนาโจดับประมวยกรม Cái đút บ้า nhỏ bơi một mình mọi người. Cái kìa áo trắng phía sau đó chúng ta bơi đi à. Bơi nhanh về đích đi, ở phía sau ta đang lên nha. Xin chúc mừng đội ghe cái đút nhỏ 2. บาทกูประกวดในปี89เรายังกรมตุกัวไก่ดวงโตปีมวยโดยซากูประกวดมันบานอันเจยเมาแค่แต่ชนะให้กรมตุกัวไก่ดวงโตปีมวยอำเมาแต่มวยอังไอส้มจุนปัวเอากรมตุกัวไก่ดวงโตพิธาบานเชียนจูลดับประมวยกรมบาท Xin chúc mừng đội cái đút nhỏ 1. 8 đường đua bên phải. บาทกูประกวดเลยปี90เรายัง Thôn Dôn 2 dưới cầu ông Tám nha mọi người. ปีปีอำนูสายตึกขังช่วยจุดเจียมวยหนึ่งกรมตุกัวแฟนองตามอำนูสายตึกขังสตันคือทาต่อยซากรมตุกัวองตามคือทาเมียงกาตึกจูลมันบานอำมอดอกสายปลอดตีให้ได้ชนะให้คือทาส้มออกซาโตเอากรมตุกัวจรุงยงตีปีบานปตัวจี้เป็นเนี่ยบานเชียนจูลดับประมวยกรมบาท Xin chúc mừng đội chùa Thôn Dung 2 đã giành tấm vé vào vòng 16 đội. Xin chúc mừng. Tới qua cầu luôn, qua cầu luôn. បងប្អូនដឹងស្រាប់ហើយជួយឲ្យមកផាត់ស្វែនmìnhជួយ Tập của cả hai đội diễn ra giữa hai đội cùng cung sâu đường đua bên trái và chạm kẹp 1 đường đua bên phải để giành tấm vé vào vòng 16 đội. Và chúng Còn ta con cùng sẽ bầu dưới nhau chạm đội kẹp nào 1 nha mọi người. thành công để giành được tấm vé vào vòng 16 đội. បាទគូប្រកួតទាំងពីរកំពុងតែដំណើរការបានជិតមកដល់ពាក់កណ្ដាលប្រត់ហើយហើយតែឈ្នះហើយគឺថាតាមក្រុមគណៈចាត់តាំងខ្ញុំបាទសម្លឹងមើលឃើញគូប្រកួតទាំងពីរមានការប្រហាក់ប្រហែលគ្នាទន្ទឹមគ្នាមិនដឹងតែទូកមួយណារបស់ជំនាញឈានដំណើរចូលដល់6ក្រុមទេហើយតែឈ្នះហើយសូមពឹងផ្អែកទៅលើអ្នកមាននិយាយថាយើងជួយទាំងឯងស្វាគមន៍ឲ្យបានខាងឡើយបាទ บาทลัตพอลคือกรมตุกัวកំពង់ស្បូវបានទទួលជ័យជំនះបាទ Chúc mừng đội Gia Ngô cùng Bông Smow đã giành ជំនះហើយគឺថាតុกัวវត្ត5អំមកតែមួយអង្គឯងសូមបងប្អូនយើងជួយទាំងឯងអបអរសាទរឲ្យក្រុមតុกัวវត្ត5ផងបាទ បានសូមអបអរសាទរឲ្យក្រុមទុំមួវត្តពេងបានទទួលជ័យជំនះបានឈានចូល16ក្រុមបាទ Xin chúc mừng đội Gia Chùa Văn đã giành tấm vé vào vòng 16 đội. បាទគូប្រកួតបន្តដល់គឺថាដោយសារសម្ចែកទី2មិនបានអញ្ជើញមកហេតុតែឈ្នះហើយគឺថាអំបែកវែងថ្មីទី1អំមកតែមួយអង្គឯងសូមអបអរសាទរឲ្យក្រុមទុំមួអំបែកវែង
បាទសូមជូនដំណឹងទៅដល់ក្រុមទូកងัวអបែកគេថ្មីគឺថាយើងជួយអមឲ្យបានខ្លាំងមកទូកពីក្រោយគេមកចាំដល់ទៀតហើយបាទ sắp gian mới về một mình nha mọi người. chào anh chích bố diễn ra giữa hai đội ấp Ngọc Tân đường đua bên trái và chắc cao mới đường đua bên phải បាទសូមអរសាទរឲ្យក្រុមទូកងัวអំបែកវែងថ្មីបានឈានចូល16ក្រុមបាទគូប្រកួតលើកទី94ខ្សែទឹកខាងឆ្វេងជួបជាមួយនឹងក្រុមទូកងัวចាក់ហាថ្មីអំនៅខ្សែទឹក Ngọc Tăng với chắc Kha mới nha mọi người. ទាំងពីរកំពុងតែដំណើរការតាមក្រុមគណៈចាត់តាំងខ្ញុំបាទមើលឃើញគឺថាគូប្រកួតទាំងពីរមានការប្រហាក់ប្រហែលគ្នាហើយដូច្នេះហើយគូប្រកួតទាំងពីរខំប្រឹងឡើងដើម្បីឈានចូលដល់16ក្រុមបាទខំប្រឹងឡើងបាទបាទសូមអបអរសាទរឲ្យក្រុមទូកងัวចាក់ហាថ្មីបានទទួលលទ្ធផលបានជ័យជំនះបាទតូចកៅមកក្រុមទូកងัวបាត់តាមានបានឈានចូល16ក្រុមគឺថាក្រុមគណៈចាត់តាំងនេះបាទសូមធ្វើការចែកដៃជាមួយនឹងក្រុមទូកងัวកែដួតូចកៅមកសូមសន្យាជុកវិញនៅក្នុងកម្មវិធីលើកក្រោយទៀតបាទគូប្រកួតលើកទី82រវាងក្រុមទូកងัวកំពង់បោះត្រាចាស់ជួបជាមួយនឹងក្រុមទូកងัวកុកស្ទឹងលទ្ធផលគឺក្រុមទូកងัวកំពង់បោះត្រាចាស់បានទទួលជ័យជំនះបានឈានចូលដល់16ក្រុមគណៈចាត់តាំងខ្ញុំបាទសូមធ្វើការចែកដៃជាមួយនឹងក្រុមទូកងัวកុកស្ទឹងសូមសន្យាជុកវិញនៅក្នុងកម្មវិធីលើកក្រោយទៀតបាទគូប្រកួតលើកទី83រវាងក្រុមទូកងัวជ្រុងយងទី1ជួបជាមួយនឹងក្រុមទូកងัวដំរាលទ្ធផលគឺចែកដៃជាមួយនឹងក្រុមទូកងัวដំរាសូមសន្យាជុកវិញនៅក្នុងកម្មវិធីលើកក្រោយទៀតបាទគូប្រកួតលើកទី84រវាងក្រុមទូកងัวបូធីរាំងសីបានទទួលជ័យជំនះដោយសារគូប្រកួតមិនបានអញ្ជើញមកបូធីរាំងសីបានឈានចូល16ក្រុមបាទគូប្រកួតលើកទី85រវាងក្រុមទូកងัวខូយាយឋានជួបជាមួយ